នាំមកជូនលោកអ្នកដោយរូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសាដោយការទទួលខុសត្រូវប្រាសានៅតែបន្តដំឡើងអត្រាការប្រាក់បញ្ញាសន្សំខ្ពស់រហូតដល់ 8% វើនៅ Manchester City ព្រមជានិច្ចដើម្បីផ្តល់ថាមពលដល់អ្នកកុំព្រីយ៉ាមវើរត់នៅជុំហើយរត់នៅជុំហើយតោះឡងមើលទៅលីស្រុករត់នៅជុំហើយរត់នៅជុំហើយតោះឡងមើលទៅលីស្រុកនឹងម៉ែនឹងពុកនឹងម៉ែនឹងពុកបងអូនយាយតាត្រានឹកអាជានឹកអាចិត្តនឹកអារិទ្ធនឹកអារងមានប្រពន្ធអស់ហើយឈប់ខូចនៅនំនឹងឃើញកាលវ័យនៅកុមារពួកឯងនិងណាអើគ្នាសប្បាយយើងលោតទឹកលេងនៅក្នុងប្រឡាយឥឡូវនេះមកហើយបាត់ពួកឯងទៅណាចង់អើយវេលាពួកយើងជួបគ្នាដូចមុនចង់ទៅធ្វើបន់នារដូវភ្ជុំជុំមិត្តខាងរឿងក្រុមឆ្នាំប៉ះកំឡោះឌឺអេកឹកដាក់ហើយអាចឈប់វិញទៅកាន់បាត់ប្រាជ្ញាឡើងឈុំទៅឡើងឈុំទាំងវេនេះអាចនិយាយបានថាស្គាល់ចិត្តស្គាល់ខ្លៅទៅច្រើនទៅទាំងត្រកានេះមកខ្មែរយើងបើរាប់ទៅប្រហែលជា30ដងហើយបាទ39ជាងតិចតួចហើយបើតាមខ្ញុំចាំបានកែទៅបើប៉ាកាឡាក៏ជួយយើងទាំងអស់បាទជួយមុខយើងសឹងសឹងតែទាំងអស់ហើយបាទជំរាបសួរពូហ៎អាណាគេពូឯងហ្នឹងហ៎អូនអពូមកទៅផ្ទះវិញហ្មងយើងស្ងៀមស្ងៀមមើលពូចាំខ្ញុំហ៎ខ្ញុំគឺជាកូនប្រុសរបស់ភពពូអូតាមពិតឯងជាកូនអាចារ្យមសៀតពួកម៉ាក់ខ្ញុំនឹងទេហ៎អញ្ចឹងបានណែថាលោកពូចាំមសៀតដែរមែនទេអូតាមពិតគឺអាគេវាយហើយនឹងតែសោជាតិហ្នឹងមែនទេពូក៏ដូចគ្នាដែរគេជន់ជើងប៉ុណ្ណឹងហើយនៅតែអត់ឈឺទៀតមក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 អង្គុយមកមកអង្គុយមកម៉េចប៉ាឯងអត់មកលេងទេអីអើវិញមែនណាបាត់ហើយយំនឹងមិនធ្វើលេងណាខ្ញុំស្លាប់បាត់ហើយពូថាម៉េចគេស្លាប់បាត់ហើយហ៎ស្លាប់បាត់ហើយមុនពេលដែលគាត់ផុតដង្ហើមគាត់បានផ្ដាំខ្ញុំថាអោយយកសម្បត្តិនេះយកមកជូនពូអញ្ចឹងពូសូមអញ្ជើញទទួលពូហើយ
សម្បត្តិស្អីគេហ្នឹងអាសុបឡាញ់ទៅគឺសម្បត្តិលិខិតស្នាមដែលពូជាក់លុយប៉ាខ្ញុំអញ្ចឹងអាយមកទៀតលុយពូទេហើយចាំម្ខាងទៀតលោកពូចង់ជាក់លុយគេអត់សងមែនលុយពូកុំមកកាន់មកភាក់ខ្ញុំអីអាមួយនៅវាឈួរទេពូចឹងអាយប្រយ័ត្នតទៅវិញមែនទេមួយអូពួកខ្ញុំអង្គុយមិនទាន់បានមកផ្លែផងចង់ដេញឲ្យខ្ញុំទៅវិញទៀតហ៎លូចបាទអញ្ចឹងអីទេនៅអង្គុយលេងនិយាយគ្នាបានយូរតិចទៅណាបាទពូបាទពូទៅធ្វើម្ហូបឲ្យពួកឯងបញ្ចេញស្នាដៃបាទស្អីខូនចាស់ស្អាតចាំមើលទៅថ្ងៃមើលមុំមុំយ៉ាគេឆ្លោះអាចចោលហើយចោលស្អីហ่าអាណាក៏ភ្នែកស្អុយម៉េះប៉ណ្ណឹងចោលសង្ហាប៉ណ្ណឹងដែរមែនដែររីកឯងស្គាល់ពីអ្នកនឹងអត់នឹងអត់ដែរស្គាល់ផងហ្នឹងតែបងងាយចង់ស្គាល់តចាំផ្លែណែអីចង់ទៅណាទៅរកគូទាយអូយអីនេះប៉ុន្តែមើលយូរយូរទៅដូចអូស្គាល់ហើយពីណាគេហ៎ស្លៀកពាក់ស្អាតបាទចឹងណាប្រកាសជាទូកូនហើយអូយអូយខ្ញុំបានកាមមែនតាបងគិតពួកគេប្រកាសជាចៅហើយអូបាយឃើញអត់មនុស្សហ្នឹងមើលផ្លែដឹងណាតើមើលយូរបើដឹងថាចោលបើអញ្ចឹងឯនឹងហ្នឹងសិនណាបងទៅដឹងពលិសិនអត់ទេបងខ្ញុំថាពីស្មើអញ្ចឹងយើងបន្ថយមកពីខ្លាចតែជន់អន្តពីលតាំងពីពេលណាបើពួកគេដូចចៅអញ្ចឹងប៉ាបិទបត់មើលប៉ាគាត់ពីអ្នកដូចចៅមែនទេឯងបិទមាត់ទៅឆាប់សុំទោសគេព្រមទៅដាច់ខាតខ្ញុំមិនសុំទោសពួកគេទេព្រោះ
ខ្ញុំមិនមែនជាអ្នកខុសផងមិនខុសហ្មងវាយគេហត់ខុសទៀតអូយរំអួយណាប៉ុណ្ណឹងស្ទើរផងមែនអត់ទេគេម៉ែណាដើរឃើញមនុស្សផុសណាមអួយចឹងអូយអូយអូយពុំអឺយ៉ាមិញដល់ក្មួយយ៉ាមិញនឹងកើតអីនឹងខ្ញុំដូចថប់ថប់ទាំងហើមថប់ទាំងហើមអូយបែរដល់ផ្លាស់ទីមកខែស្ដាំមកអូយខ្ញុំបែរដល់ផ្លាស់ទីអូយទៅខែច្បាស់នេះអូយអូយមកជិះមិនរួចពូមកបែរដងឲ្យម្ដងស្ដាំឆ្វេងអញធឹងមិនណានេះហិញហិញហូរនឹកដែរទៅអូយអូយអូអូយជិះបេដូងកាត់អីទៀតឯក្មួយហ៎ជិះបេដូងម៉េចបេដូងខ្ញុំលូតមកដល់ក្រពះធ្លាក់មកដល់ក្រពះហើយត្រាំតិចទៅក្មួយត្រាំតិចទៅជិះកូនអើយអូយមកស្អប់វិញអូពីជិះមកហើយអូយយ៉ាងម៉េចត្រាំបងគាត់ពីរនាក់នឹងអាចស្លាប់អត់អើយមិនស្លាប់ទេពួកគេពីរនាក់នឹងល្បិចខ្ពស់ណាស់ចាំតែមើលទៅនៅជាមួយបងនឹងដឹងគ្នានៅរជែកដល់ណានឹងហ៎នៅឈរត្រឹងហ៎ទូសាប់ហៅឡានពេទ្យមកអូអីនេះអើយមិនទេហៅឡានពេទ្យមកទៅហ៎បាត់មកជាមកទៅឈឺតិចៗពូបើចង់ហៅឡានពេទ្យពូចាប៉ាចាចាំខ្ញុំជូនពួកគេទៅសម្រាកណាតោះតោះអូអីនេះនែចង់ធ្វើយើងហ្នឹងខ្ញុំមិនបានចង់ធ្វើឲ្យឯងទេខ្ញុំហើយនឹងបងស្រីកឹកចាំងមកសុំតោះងាយនឹងច្មោះនាងអាចយកឆ្នៃយើងបានទេបើបងខ្ញុំក៏ចង់សុំតោះងាយលើកលែងទៅឲ្យគាត់អត់យើងផងហើយវើយតែគាត់ទៅចង់សុំតោះងាយមែនណាចុះនឹងណាខ្ញុំពិតជាចង់សុំតោះលោកបែនណាដោះគោមកកាមនេះខ្ញុំធ្វើយកមកឲ្យលោកគឺធ្វើដល់ចិត្តស្មោះណាអូនេះនាងគាត់ថាទឹកដោះគោមកកែវហ្នឹងអាចលុបលឿនកំហុសរបស់នាងបានមែនបែរដងផ្លាទីនាងបើអញ្ចឹងលោកចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចខ្ញុំសបែកក៏បានដែរអូបាច់ចាំបាច់ដល់ថ្នាក់នឹងពេកទេខ្ញុំព្រមលើកលែងតោអុយនឹងក៏បានដែរលោកនិយាយពិតមែនណាណងៃខ្ញុំហ៎មែនជុំនឹងក្លឹកដូចនាងឯងបើអញ្ចឹងលោកឆាប់ញ៉ាំទៅ
អីហ្នឹងគឺបាញ់បាញ់ហ្នឹងបាញ់បងកងបាញ់បងហើយបងលោចវិញមកធ្វើអីដែរគឺលោកពូហៅមកផ្ទះមុខដែរបាញ់មុខញោមមកបាញ់មុខវិញលោចដែរបានគ្នាវិញគាត់ណាកងផ្ទះយើងឥឡូវមុខច្រើនណាស់ចូលទៅកុំឲ្យមុខខាំណាកូនណាតាមានជំងឺក្រុនឈាមផងតាតាកូនតាតែទុកឲ្យញោមមើលលោកពូបាទចឹងប៉ាប្រយ័ត្នដូចគ្នាណាតាតាតាបាទតែមិនក៏គាត់ចុះម៉ែខ្ញុំសង្ស័យអាយុមិនជ្រុលអស់កម្លាំងងើបលេងរួចហើយមើលទៅអញ្ចឹងជើងចិត្តមានចៅពោឆាប់ឆាប់ហើយមែនទេមែនណាលោកពូលោកពូឲ្យត្រៀមខ្លួនមើលចៅឲ្យហើយទៅអញ្ចឹងមានតែយើងចិត្តខ្លាចទៅជាតាគេហើយអើតាគេមកដល់ពូស្ទុកមកឲ្យពូអូត្រូវមកណាយ៉ាងម៉េចទៅហើយអាកូនប្រសាអត់អីប៉ាកូនស្អីអីកូនអត់បានគេងមកយប់ទៅភ្លឺមែនអត់ហ្នឹងហ៎ចាប៉ាមកយកឲ្យគ្មានបានដេកពូនអីទេបានគេងមកយកអាលុយលុយដល់លោកពូស្ថាដៃខ្ញុំមើលប្តីកូនមិនបានគេងមកយកអញ្ចឹងមានតែចាគឺរៀបមកយកនឹងគ្មានបានធ្វើស្អីទេមិនដឹងជាអបកាច់ណាយកស្រាស្អីមកឲ្យប្តីខ្ញុំផឹកមានអបកាច់ណាមានតែអបកាច់លុយនឹងហើយមានណាទៀតខ្ញុំអើអបកាច់លុយអើយអញគាត់ថាស្រីឯងហួដលេអាហួដលេអានេះ50ឆ្នាំជាងហ្នឹងអាអាលុយអាលុយបាទចោលមកសៀតឯងបំផ្លាញក្តីសម័យយើងអស់ហើយហឺខ្ញុំសិនលោកពូស្ដាប់ស្ដាប់ខ្ញុំនិយាយសិនណាយើស្អីឯងជាស្អីឲ្យយើងស្ដាប់នឹងហ៎ឲ្យយើងស្ដាប់នឹងហ៎ស្អីគេឯងស្អីគេមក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 គេមកកោមិនដឹងយើងមកចង់ស្ដាប់តែគេថាមិនដឹងណាការលេងការទេផឹកស្រាឆ្នាំហ្នឹងហើយផឹកការលេងការទេបាទពិតមែនស្ដោកហ្មងឯងនេះបំផ្លាញហើយអស់លេងហើយយើងនេះគ្មានអីសល់ទៀតទេហ៎ក
្តីសង្ឃឹមរបស់យើងរលាយទៅនឹងហើយដោយសារតែអត់ធ្នោអីនេះនេះហ៎តែលោកពូកំផុនអត់សង្ឃឹមអីនៅមានអាអូនមួយទៀតដែរតើរីគីណាបាទអឺតាំងពីក្មេងដាក់ពូបាត់ទៅហើយមានទៀតទេអូយខ្ញុំមកអស់ហើយអអលេងរត់នៅជុំហើយរត់នៅជុំហើយតាឡុងទៅលីស្រុករត់នៅជុំហើយរត់នៅជុំហើយតាឡុងទៅលីស្រុកHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn